នីតិផ្លូវសម្រាប់ជីវិតមេរៀនទី19បន់ជ្រមួយទឹកជាបន់សំខាន់មនុស្សម្នាក់ដែលចូលចិត្តឆ្ងល់ពីសាសនាបានឈរនៅមាត់ច្រាំងដោយពិនិត្យមើលគ្រូកង្វៀលដើរចុះទៅក្នុងស្ទឹងបន្ទាប់មកមនុស្សម្នាក់ទៀតដើរចុះទៅក្នុងស្ទឹងហើយឈរនៅពីមុខគ្រូកង្វៀលនោះគ្រូកង្វៀលអោនក្បាលហើយនិយាយថាខ្ញុំធ្វើបន់ជ្រមួយទឹកឲ្យអ្នកដោយនៅព្រះនាមព្រះវរបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធបន្ទាប់មកគាត់ក៏ទប់ក្បាលអ្នកនោះផ្ងាក់ទៅក្រោយជ្រមួយលិចទាំងខ្លួនទៅក្នុងទឹកក៏លើកអ្នកនោះផុសពីទឹកមកវិញអ្នកដែលមានចម្ងល់នោះឆ្ងល់ថាតើពិធីនេះមានន័យអ្វីទៅនៅពេលដែលគាត់សួរទៅមនុស្សម្នាក់នៃក្រុមមួយដែលកំពុងនិឈរនៅជិតនោះគាត់បានត្រូវគេប្រាប់ថាអ្នកទៅនឹងឃើញនឹងភ្នែកស្រាប់ហើយនៅមនុស្សដែលគ្រូកង្វៀលធ្វើពិធីជ្រមួយទឹកឲ្យជាទីបន្ទាល់ថាគាត់បានទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះចំណុចទី1អត្ថន័យនៃពិធីបន់ជ្រមួយទឹករបស់គ្រីស្ទានពេលយើងទទួលព្រះគ្រីស្ទព្រះអង្គទ្រង់សង្គ្រោះយើងពីជីវិតចាស់នៃអំពើបាបទ្រង់ផ្ដាំសន្ធិដ្ឋក្នុងចិត្តយើងហើយយើងក៏ចាប់ផ្ដើមរស់ដើម្បីទ្រង់ពេលយើងទទួលព្រះគ្រីស្ទមានន័យថាយើងទទួលការពិសោធន៍ទាំង3ដោយព្រះយេស៊ូវគ្រីស្ទដែរដោយការទ្រង់សគត់ដើម្បីអំពើបាបរបស់យើងហើយត្រូវបានបញ្ចុះនិងមានព្រះជន្មរស់ឡើងវិញនៅថ្ងៃទី3ដូច្នេះលើសេចក្តីស្លាប់ផងដូច្នេះយើងចាប់មានជំនឿលើព្រះគ្រីស្ទហើយទៅជាគ្រីស្ទានម្នាក់ក្នុងអត្ថន័យថាយើងបានស្លាប់ព្រមទាំងកប់ជីវិតចាស់នៃអំពើបាបចោលហើយបានរស់ឡើងវិញដើម្បីចាប់ផ្ដើមជីវិតថ្មីដោយជោគជ័យជាមួយព្រះគ្រីស្ទយើងស្លាប់ខាងជីវិតចាស់នៃអំពើបាបដោយសារព្រះចេស្តានៃព្រះយេស៊ូវគ្រីស្ទដែលសន្ធិដ្ឋនៅក្នុងជីវិតយើងសពថ្ងៃយើងកប់ជីវិតចាស់ដែលមានបាបតាមអំណាចចេស្តារបស់ទ្រង់ដែលមានមកលើយើងព្រមទាំងរស់ឡើងវិញក្នុងជីវិតថ្មីទាំងស្រុងនិងដល់ប្រសាថ្លៃថ្លាតាមរយៈព្រះចេស្តានៃព្រះយេស៊ូវគ្រីស្ទដែលទ្រង់មានព្រះជន្មឡើងវិញនោះដែរតាមរយៈពិធីបុណ្យជ្រមុជទឹកយើងចង់អល់ប្រាប់ចំពោះមុខមនុស្សទាំងអស់ថាយើងបានទទួលជឿព្រះយេស៊ូវគ្រីស្ទយើងសម្ដែងបញ្យលឲ្យឃើញថាយើងជឿថាព្រះយេស៊ូវទ្រង់បានកប់ជីវិតចាស់នៃអំពើបាបនោះចោលចេញហើយទ្រង់បានគង់នៅជាមួយយើងព្រមទាំងប្រទានអំណាចឲ្យយើងរស់នៅសម្រាប់ទ្រង់ពីមួយថ្ងៃទៅមួយថ្ងៃក្នុងពិធីបុណ្យជ្រមុជទឹកនេះការផ្ងាក់ទៅក្រោយពន្លិចទៅក្នុងទឹកជានិមិត្តរូបនៃការស្លាប់ឯអំពើបាបការលិចទៅក្នុងទឹកជានិមិត្តរូបនៃការកប់ចោលជីវិតចាស់នៃអំពើបាបហើយនឹងការងើបពីទឹកមកវិញជានិមិត្តរូបនៃការរស់ឡើងវិញនៃមនុស្សថ្មីដើម្បីរស់ក្នុងជីវិតថ្មីតាមរយៈព្រះជាស្តាព្រះគ្រីស្ទដែលនឹងស្ថិតនឹងជាមួយយើងនេះជាអត្ថន័យនៃពិធីបុណ្យជ្រមុជទឹកដែលមានចែងនៅក្នុងព្រះគម្ពីរបិបតើអ្នករាល់គ្នាមិនដឹងទេឬអីថាយើងទាំងប៉ុន្មានដែលបានទទួលបុណ្យជ្រមុជក្នុងព្រះយេស៊ូវគ្រីស្ទនោះគឺបានទទួលជ្រមុជក្នុងសេចក្តីសក្ដិនៃទ្រង់ដែរដូច្នេះយើងបានត្រូវកប់ជាមួយនឹងទ្រង់ហើយដោយទទួលជ្រមុជក្នុងសេចក្តីស្លាប់ដើម្បីឲ្យយើងបានដើរក្នុងជីវិតបែបថ្មីដូចជាព្រះគ្រីស្ទបានរស់ពីស្លាប់ឡើងវិញដោយសារសិរីល្អនៃព្រះវរបិតាដែរត្បិតបើយើងបានជាប់ជាមួយនឹងទ្រង់ក្នុងការដែលជាគំរូពីសេចក្តីសុគតរបស់ទ្រង់នោះក៏នឹងបានជាប់ក្នុងសេចក្តីរស់ឡើងវិញរបស់ទ្រង់ដែរគម្ពីររ៉ូមជំពូក6ខ4ដល់ខ5កាលណាយើងទទួលព្រះគ្រីស្ទយើងមានការពិសោធន៍ក្នុងការប្រែចិត្តដែលហៅថាការកើតជាថ្មីផ្លូវតែមួយដែលចូលទៅក្នុងជីវិតថ្មីជាមួយនឹងព្រះគ្រីស្ទយេស៊ូវនោះគឺបានដោយសារការស្លាប់គឺបានដោយការស្លាប់ហើយនឹងការកើតការស្លាប់នៃជីវិតចាស់និងការកើតនៃជីវិតថ្មីគឺជាឱកាសមួយធំបំផុតដែលត្រូវធ្វើឡើងដោយពិធីបុណ្យជ្រមុជទឹកក្រោយពីកប់នៃជីវិតចាស់នៃអំពើបាបនៅក្នុងទឹកនៃពិធីបុណ្យជ្រមុជទឹកបន្ទាប់មកយើងរស់ពីទឹកឈ្មោះថាជាមនុស្សម្នាក់មានកំណើតថ្មីហើយចាប់ផ្ដើមជីវិតថ្មីជីវិតនេះថ្មីទាំងអស់ដែលយើងមានកំណើតនៅក្នុងនោះដូច្នេះព្រះយេស៊ូវគ្រីស្ទទ្រង់មានបន្ទូលពីពិធីបុណ្យជ្រមុជទឹកតាមរយៈព្រះគម្ពីរយ៉ូហានជំពូក3ខ5ថារស់ពីទឹកចំណុចទី2ហើយអ្វីបានជាខ្ញុំគួរតែត្រូវបានទទួលជ្រមុជក្នុងទឹកនៅពេលមានពិធីបុណ្យជ្រមុជទឹកយ៉ាងដូច្នេះពេលភីលីបជាសាវកមួយរបស់ព្រះយេស៊ូវក្នុងក្រុមជំនុំគ្រីស្ទានសម័យដើមបានធ្វើពិធីជ្រមុជទឹកឲ្យមនុស្សគំរាមម្នាក់នោះលោកបង្គាប់ឲ្យបញ្ឈប់រាជរដ្ឋរួចភីលីបនិងអ្នកគំរាមក៏ចោះទៅក្នុងទឹកទាំងពីរនាក់ហើយភីលីបក៏ធ្វើបុណ្យជ្រមុជទឹកឲ្យលុះឡើងពីទឹកមកនោះព្រះវិញ្ញាណនៃព្រះអម្ចាស់ទ្រង់ឆក់យកភីលីបបាត់ទៅហើយអ្នកគំរាមក៏មិនបានឃើញគាត់ទៀតទេក៏ទៅតាមផ្លូវទៅដោយអស់សប្បាយ
ដកស្រង់ពីព្រះគម្ពីរកិច្ចការជំពូក8ខ38និងខ39ភីលីបបានសួរទៅអ្នកគំរាមពីបទពិសោធន៍របស់គាត់ជាមួយព្រះយេស៊ូវហើយមនុស្សគំរាមនោះក៏បង្ហាញនូវសក្តិភាពនៃជំនឿរបស់គាត់ជាមួយព្រះជាស្តារបស់ទ្រង់ដែលចូលមកសន្ធិដ្ឋនៅក្នុងចិត្តគាត់ហើយសង្គ្រោះគាត់បន្ទាប់មកភីលីបក៏នាំអ្នកនោះចូលទៅក្នុងទឹកហើយជ្រមុជគាត់ទៅក្នុងទឹកជាសញ្ញាកប់នៃជីវិតចាស់នៃអំពើបាបរបស់គាត់រួចក៏លើកអ្នកគំរាមនោះឡើងពីទឹកមកវិញជាសញ្ញាថាគាត់បានកើតឡើងក្នុងជីវិតថ្មីជាមួយព្រះគ្រីស្ទអ្នកគំរាមនោះក៏បានបន្តដំណើរទៅតាមផ្លូវរបស់គាត់ប្រកបដោយចិត្តសប្បាយរីករាយក្នុងក្តីអំណរនិងរកឃើញនូវជីវិតថ្មីជាមួយព្រះគ្រីស្ទគ្រប់ទាំងសេចក្តីចម្លងទុកក្នុងព្រះគម្ពីរបីបពិធីបុណ្យជ្រមុជទឹកបង្ហាញថាមនុស្សដែលត្រូវជ្រមុជទឹកក្នុងទឹកជានិមិត្តរូបនៃការបញ្ចុះសពព្រះយេស៊ូវទៅក្នុងភ្នោនិងស្រង់ចេញពីទឹកជានិមិត្តរូបដែលព្រះយេស៊ូវទ្រង់មានព្រះជន្មរស់ឡើងវិញដូច្នេះអ្នកឃើញថាមានតែការជ្រមុជទឹកនេះទេដែលមានន័យពិតប្រកបថាជាបុណ្យជ្រមុជទឹកការស្លាប់និងការកាប់ជីវិតចាស់នៃអំពើបាបនិងការរស់ឡើងវិញគឺជាដំណើរក្នុងជីវិតថ្មីជាមួយព្រះគ្រីស្ទព្រះយេស៊ូវគ្រីស្ទដែលទ្រង់ជាគំរូដ៏កំពូលនៃយើងទ្រង់ត្រូវបានទទួលជ្រមុជក្នុងទឹកក្នុងពិធីជ្រមុជទឹកនេះដែរទ្រង់បានយាងទៅរកលោកយូហាននៅទន្លេយ៉ូដានហើយទ្រង់ឃើញលោកយូហានកំពុងធ្វើពិធីជ្រមុជទឹកនៅទីនោះពីព្រោះទីនោះមានទឹកច្រើនដកស្រង់ពីព្រះគម្ពីរយូហានជំពូក3ខ23ព្រះយេស៊ូវទ្រង់យាងចុះទៅក្នុងទន្លេយ៉ូដានទ្រង់ត្រូវបានជ្រមុជទឹកដោយលោកយូហានហើយបន្ទាប់មកទ្រង់យាងឡើងមកពីទឹកភ្លាមព្រះយេស៊ូវមិនបានប្រព្រឹត្តអំពើបាបទេទ្រង់ក៏បំត្រូវការទទួលពិធីជ្រមុជទឹកដើម្បីលាងបាបរបស់ទ្រង់ចោលចេញឡើយព្រះអង្គទ្រង់បានទទួលពិធីជ្រមុជទឹកនេះដើម្បីជាគំរូមួយតែយើងត្រូវធ្វើតាមពេលយើងទទួលព្រះអង្គជាព្រះអង្គសង្គ្រោះនៃយើងពាក្យជ្រមុជទឹកមានន័យថាគឺពន្លិចឬជ្រមុជរបស់អ្វីមួយដូចពេលដែលយើងជ្រលក់សម្ពុតសទៅក្នុងលក្ខពោះក្រហមហើយសម្ពុតពោះសក៏ក្លាយជាស្ពោះក្រហមហើយចេញមកវិញដោយមានពោះក្រហមដែរនេះហើយហៅថាពិធីបុណ្យជ្រមុជទឹកដែលព្រះយេស៊ូវប្រទានជាគំរូដើម្បីធ្វើដូចម្តេចឲ្យបានលាងបាបរបស់យើងដោយសារព្រះលោហិតរបស់ទ្រង់ដែលគ្មានអំណាចដឹកនាំទូមានរបស់ព្រះយេស៊ូវពួកគ្រូបង្រៀនខាងសាសនាខ្លះបានប្រោះទឹកដើម្បីជំនួសការធ្វើបុណ្យជ្រមុជទឹកវិញមនុស្សជាច្រើនដែលត្រូវបានប្រោះទឹកហើយគេជឿថាបានទទួលពិធីជ្រមុជទឹកតាមព្រះគម្ពីរបីបដែរសពថ្ងៃនេះភាពពិតចំពោះពិធីជ្រមុជទឹកពិតប្រាកដត្រូវបានគេដឹងយ៉ាងច្បាស់ថាគ្មានអ្នកណាអាចបំភ្លៃបានទេមនុស្សរាប់ពាន់នាក់គួរតែប្រកាន់យកពិធីការដ៏សំខាន់បែបនេះព្រមទាំងត្រូវបានទទួលបុណ្យជ្រមុជទឹកឲ្យដូចជាព្រះយេស៊ូវទ្រង់បានទទួលដូច្នោះដែរដូចមានចែងយ៉ាងច្បាស់នៅក្នុងព្រះគម្ពីរអេភេសូរជំពូក4ខ5ថាមានព្រះអង្គម្ចាស់តែមួយសេចក្តីជំនឿតែមួយបុណ្យជ្រមុជតែមួយគឺមានបុណ្យជ្រមុជទឹកតែមួយទេតាមព្រះគម្ពីរបីបគឺជាការកប់លិចទៅក្នុងទឹកចំណុចទី3តើអ្នកណាគួរតែត្រូវបានទទួលបុណ្យជ្រមុជទឹកព្រះបន្ទូលចុងក្រោយខ្លះរបស់ព្រះយេស៊ូវទៅកាន់សាវកទ្រង់ថាតាមរយៈព្រះគម្ពីរម៉ាថាយជំពូក28ខ18រហូតដល់ខ20បានចែងទៅពីព្រះបន្ទូលចុងក្រោយខ្លះៗរបស់ព្រះយេស៊ូវទៅកាន់សាវករបស់ទ្រង់ដែលមានបន្ទូលថាគ្រប់ទាំងអំណាចបានប្រគល់មកខ្ញុំនៅលើស្ថានសួគ៌ហើយលើផែនដីផងដូច្នេះចូលទៅបញ្ចុះបញ្ចូលឲ្យមានសះនៃគ្រប់ទាំងសះព្រមទាំងធ្វើបុណ្យជ្រមុជទឹកឲ្យដោយនៅព្រះនាមព្រះវរបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធចុះហើយបង្រៀនឲ្យគេកាន់តាមគ្រប់ទាំងសេចក្តីដែលខ្ញុំបានបង្គាប់មកអ្នករាល់គ្នាផងហើយបង្រៀនឲ្យគេកាន់តាមគ្រប់ទាំងសេចក្តីដែលខ្ញុំបានបង្គាប់មកកាន់អ្នករាល់គ្នាផងហើយមើលខ្ញុំក៏នៅជាមួយនឹងអ្នករាល់គ្នារាល់ថ្ងៃដែរដរាបដល់បំផុតកលនេះគឺជាបញ្ជារបស់ព្រះយេស៊ូវគ្រីស្ទទៅកាន់សាវកទាំងឡាយរបស់ព្រះអង្គដែលទ្រង់បានបញ្ជូនពួកគេឲ្យទៅមុខដើម្បីផ្សព្វផ្សាយនូវផែនការដ៏មហិមារបស់ទ្រង់ក្នុងការសង្គ្រោះអ្នកបាត់បង់ទ្រង់បានមានបន្ទូលប្រាប់ពួកគេថាចូលអ្នកបង្រៀនព្រមទាំងធ្វើពិធីជ្រមុជទឹកព្រះអង្គទ្រង់បានសន្យាតាមរយៈព្រះវិញ្ញាណបរិសុទ្ធថានឹងសន្ធិដ្ឋនៅជាមួយគេហើយជួយគេដើម្បីរៀបចំមនុស្សធ្វើបុណ្យជ្រមុជទឹកនិងរៀបចំកន្លែងមួយនៅស្ថានសួគ៌ដោយយោងទៅតាមព្រះបញ្ជាដ៏ខ្ពង់ខ្ពស់របស់ព្រះយេស៊ូវទៅកាន់សាវកទ្រង់មុននឹងជ្រមុជទឹកឲ្យអ្នកណាម្នាក់ត្រូវបង្រៀនអ្នកនោះពីដំណឹងល្អដល់គេជាមុនសិនពោលគឺអ្នកនោះត្រូវជឿដល់ព្រះយេស៊ូវគ្រីស្ទ
និងប្រជាស្នាសង្គ្រោះហើយអ្នកនោះត្រូវប្រែចិត្តពីអំពើបាបរបស់ខ្លួនរួចងាកទៅរកជីវិតថ្មីមួយវិញមុនពេលសាវកនៃព្រះអង្គធ្វើពិធីជ្រមុជទឹកឲ្យមនុស្សម្នាក់អ្នកនោះត្រូវមានជំនឿយ៉ាងមុតមាំនិងទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះលោកភីលីបជាសាវកម្នាក់នៃព្រះយេស៊ូវក្នុងក្រុមជំនុំជំនាន់ដើមមុនពេលលោកធ្វើបុណ្យជ្រមុជទឹកឲ្យអ្នកគម្រីវជាតិអេត្យូពីលោកចង់ដឹងថាតើអ្នកមានជំនឿលើព្រះយេស៊ូវឬទេសូមអានបន្ថែមនៅព្រះគម្ពីរកិច្ចការជំពូក8ខ36រហូតដល់ខ38អស់លោកអ្នកស្ដាប់ទាំងអស់គ្នាកាលណាក្មេងម្នាក់មានអាយុចាស់ល្មមគ្រប់គ្រាន់នឹងសម្រេចចិត្តដោយខ្លួនឯងអំពីបុណ្យជ្រមុជទឹកនេះហើយពេលនោះទៅបុណ្យជ្រមុជនេះមានន័យថាជាអ្វីសម្រាប់ក្មេងនោះគ្មាននរណាម្នាក់អាចបញ្យល់ពីពាក្យបង្រៀននិងបទបញ្ជារបស់ព្រះយេស៊ូវឲ្យដល់ក្មេងតូចល្អិតដែលទើបនឹងកើតនោះបានទេដូច្នេះបុណ្យជ្រមុជទឹកឲ្យកូនងាគ្មានអ្វីជាគោលការណ៍ទេឬក៏គ្មានន័យអ្វីទាំងអស់គេអាចបង្រៀនកូនក្មេងទាំងឡាយឲ្យចេះអធិស្ឋានភ្លាមពេលវាចេះនិយាយដូច្នេះវានឹងចាប់ដើមរៀនស្រឡាញ់ព្រះយេស៊ូវនិងព្រះបន្ទូលរបស់ព្រះអង្គបន្ទាប់មកកាលណាវាមានអាយុពី10ទៅ12ឆ្នាំវានឹងអាចយល់ដោយខ្លួនឯងអំពីព្រះគម្ពីរបិបយ៉ាងច្បាស់លាស់ដើម្បីទទួលបុណ្យជ្រមុជទឹកបានចំណុចទី4គ្រោះថ្នាក់នៃការផ្អាកមិនទទួលពិធីបុណ្យជ្រមុជទឹកក្រោយពីមនុស្សម្នាក់យល់ពីព្រះគម្ពីរបិបដ៏ពិតប្រាកដនឹងការបង្រៀនរបស់ព្រះយេស៊ូវច្បាស់លាស់ហើយតើគេត្រូវចំណាយពេលប៉ុន្មានដើម្បីរង់ចាំទទួលពិធីជ្រមុជទឹកក្រោយពីលោកប៉ូលបានទទួលព្រះយេស៊ូវជាព្រះអង្គសង្គ្រោះពីអំពើបាបគាត់ត្រូវគេសួរថាឥឡូវនេះតើអ្នកចង់បងអង្គចាំអ្វីទៀតចូលក្រោកឡើងទទួលបុណ្យជ្រមុជទឹកហើយលៀងបាបអ្នកចេញចោះដោយគេអំពាវនាវដល់ព្រះនាមព្រះអង្គម្ចាស់ដកស្រង់ពីព្រះគម្ពីរកិច្ចការជំពូក22ខ16ចំពោះអ្នកយាមគុកដែលបានត្រូវផ្លាស់ចិត្តគំនិតជាព្រះវិញដោយសារលោកប៉ូលព្រះគម្ពីរកិច្ចការជំពូក16ខ33បានចែងថានៅវេលាយប់នោះឯងគាត់យកគេទៅលាងស្នាមរំពាត់ចេញរួចខ្លួនគាត់និងពួកគាត់ទាំងអស់ក៏ទទួលបុណ្យជ្រមុជទឹកភ្លាមចូលចំណាំបើមនុស្សម្នាក់ត្រៀមខ្លួនដើម្បីទទួលបុណ្យជ្រមុជទឹកមិនត្រូវបងអង្គទុកឲ្យយូរនោះទេពួកសំណប់របស់អរិយសាតាំងនិងល្បិចកិច្ចកលគ្រោះថ្នាក់របស់វាអាចអូសទាញឲ្យមនុស្សផ្អាកនឹងការសម្រេចចិត្តរបស់ខ្លួនបានដូច្នេះចូលគុំបងឯងបងអង្គឲ្យសោះបើអ្នកបានទទួលព្រះយេស៊ូវជាព្រះអង្គសង្គ្រោះហើយហើយគោរពតាមអ្វីទាំងអស់ដែលអ្នកបានរៀននៅក្នុងព្រះគម្ពីរបិបព្រមទាំងមានបំណងធ្វើតាមព្រះបញ្ញត្តិទ្រង់ផងអ្នកត្រូវទទួលពិធីជ្រមុជទឹកភ្លាមតាមដែលអាចធ្វើទៅបានចំណុចទី5ភាពបន្ទាន់នៃការត្រូវបានទទួលពិធីជ្រមុជទឹកតើពិធីបុណ្យជ្រមុជទឹកមានសារៈសំខាន់ដូចម្តេចខ្លះព្រះគម្ពីរពេត្រុសទី1ចំពុក3ខ21បានចែងប្រាប់ថាដែលទឹកនោះហើយជាគំរូនៃពិធីបុណ្យជ្រមុជដែលជួយសង្គ្រោះអ្នករាល់គ្នាសប្តាហ៍ថ្ងៃនេះពាក្យទាំងនេះមានសារៈសំខាន់ខ្លាំងណាស់ពេត្រុសបាននិយាយថាយើងទាំងអស់គ្នាត្រូវបានសង្គ្រោះក៏ដោយពិធីជ្រមុជទឹកនេះដែរចំពោះលោកនីកូឌីមដែលជាអ្នកដឹកនាំជនជាតិយូដាម្នាក់ដែលសម្បូរដោយទ្រព្យសម្បត្តិគាត់បានមកឯព្រះយេស៊ូវដើម្បីស្វែងស្វែងរកទទួលការបានសង្គ្រោះហើយព្រះយេស៊ូវទ្រង់មានបន្ទូលតាមរយៈព្រះគម្ពីរយ៉ូហានជំពូក3ខ5ថាប្រកាសមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាបើមិនបានកើតអំពីទឹកហើយអំពីព្រះវិញ្ញាណបរិសុទ្ធនោះគ្មានអ្នកណាអាចនឹងចូលទៅក្នុងនគរព្រះបានទេព្រះយេស៊ូវទ្រង់បានមានបន្ទូលទៅកាន់នីកូដេមុសថាយ៉ាងតិចក៏អ្នកត្រូវមានបទពិសោធន៍ពីជីវិតថ្មីតាមព្រះវិញ្ញាណបរិសុទ្ធចូលសន្តិដ្ឋក្នុងសន្តានចិត្តអ្នកដែរហើយនឹងយ៉ាងតិចបំផុតក៏អ្នកត្រូវតែលន់តួនៅអំពើបាបនៃព្រលឹងកំណើតរបស់អ្នកដោយត្រូវកើតពីទឹកពោលគឺទទួលពិធីបុណ្យជ្រមុជទឹកទើបអ្នកអាចសង្គ្រោះបានវាជាការចាំបាច់បំផុតខ្លាំងណាស់ដែលត្រូវទទួលបុណ្យជ្រមុជទឹកចំពោះនរណាម្នាក់ដែលនឹងចង់ឲ្យបានសង្គ្រោះព្រះយេស៊ូវទ្រង់មានសំណូមពរឲ្យមានពិធីបុណ្យតែ2 3ប៉ុណ្ណោះពីយើងតែកាលបើនរណាម្នាក់មានភ័ព្វវាសនាសិក្សានៅសំណួរក្នុងព្រះបន្ទូលរបស់ព្រះអង្គពិធីជ្រមុជទឹកពិតជាមានសារៈសំខាន់យ៉ាងខ្លាំងចំពោះការសង្គ្រោះចៅម្នាក់ដែលគេយកទៅសម្លាប់ជាមួយព្រះគ្រីស្ទនៅលើឈើឆ្កាងមិនបានទទួលពិធីជ្រមុជទឹកឡើយដោយព្រោះស្ថានភាពនោះតែគាត់ធ្វើអ្វីមិនកើតអ្នកខ្លះទទួលព្រះគ្រីស្ទមុនពេលស្លាប់បន្តិចគេក៏ត្រូវការពិធីបុណ្យជ្រមុជទឹកដែរតែមិនអាចធ្វើចំពោះគេបានទេមូលហេតុគឺស្ថានភាពរូបកាយមិនអនុគ្រោះ
នេះជាសន្តានខុសគ្នាទាំងស្រុងដោយការខ្ជិះខ្ជាឬក៏ការប្រកែកមិនរវល់នៅពិធីជ្រមុជទឹកនេះក្រោយពីបានឃើញនៅលក្ខណៈសម្បត្តិនៃពិធីនេះក្នុងព្រះបន្ទូលនៃព្រះអង្គម្ចាស់ឥឡូវនេះសូមលោកអ្នកក្រឡេកមកស្ដាប់អំពីពិធីជ្រមុជទឹកនឹងអ្នកក្រោយពេលចេញពីប្រជុំមួយបរិវ័យក្មេងម្នាក់មានលក្ខណៈភិនភាកជាអ្នកដែលប្រកបដោយនូវជីវិតថ្មីក្នុងព្រះគ្រីស្ទដែលទ្រង់បានសន្ធិដ្ឋគង់នៅជាប់ក្នុងអារម្មណ៍របស់គេរួចហើយក៏បានបកស្រាយនឹងការអត់កំបាំងនេះដោយវាចាថាខ្ញុំសូមប្រាថ្នាសូមឲ្យខ្ញុំអាចកប់នៅជីវិតដែលកន្លងផុតមកហើយហើយចាប់ផ្ដើមនៃជីវិតថ្មីម្ដងទៀតអ្នកអាចមានវាសនាជាលើកទី2ដើម្បីរៀបចំជីវិតមនុស្សច្រើនពាន់អ្នកត្រូវបានសង្គ្រោះពីការអស់សង្ឃឹមនៃអំពើបាបហើយរំភើបយ៉ាងខ្លាំងជាមួយការសង្ឃឹមថ្មីក្នុងជំនឿនៅលើព្រះគ្រីស្ទជាអភ័យឯកសិទ្ធិប៉ុណ្ណាទៅដែលបានចាប់ដើមជីវិតថ្មីឡើងវិញជាមួយព្រះគ្រីស្ទយ៉ាងដូច្នេះការស្រមៃឃើញនូវលទ្ធភាពទាំងនេះវាគួរឲ្យរំភើបញាប់ញ័រក្នុងចិត្តពេកក្រៃណាស់ពេលដែលភីលីបធ្វើពិធីជ្រមុជទឹកឲ្យមនុស្សកំរៀវរួចហើយនោះឡើងពីទឹកមកនោះព្រះវិញ្ញាណនៃព្រះអម្ចាស់ទ្រង់ឆក់យកភីលីបបាត់ទៅហើយអ្នកកំរៀវក៏មិនបានឃើញគាត់ទៀតឡើយក៏ទៅតាមផ្លូវទៅដោយអស់សប្បាយដកស្រង់ពីព្រះគម្ពីរកិច្ចការជំពូក8ខ39សំណួរសួរថាតើអ្វីទៅដែលបណ្ដាលឲ្យមានការអស់សប្បាយយ៉ាងដូច្នេះមនុស្សកំរៀវបានសប្បាយព្រោះគេបានកើតក្នុងជីវិតថ្មីមួយជាមួយនឹងព្រះគ្រីស្ទកាលណាអ្នកណាម្នាក់ដែលត្រូវគេចាប់ទាញចេញពីផ្លូវដែលដើរទៅកាន់ភាពហិនហោចដើម្បីឲ្យដើរឡើងទៅកាន់ផ្លូវនៃជីវិតអស់កលវិញអ្នកនោះច្បាស់ជាមានការសប្បាយជានិច្ចនៅក្នុងចិត្តហើយវត្តមាននៃព្រះយេស៊ូវនៅក្នុងជីវិតបំពេញដល់ជីវិតទាំងមូលឲ្យប្រកបដោយក្តីអំណរដែលមិនអាចរកពាក្យអ្វីមកប្រៀបប្រដូចបានឡើយឥឡូវនេះសូមលោកអ្នកមកស្ដាប់អំពីជោគជ័យនៅពេលត្រូវល្បួងវិញម្ដងជីវិតថ្មីជាជីវិតមានសេរីភាពពីអំពើបាបដោយសារឥទ្ធិពលនៃព្រះអង្គសង្គ្រោះតែមិនមែនជាជីវិតដែលបានរួចខ្លួនពីសេចក្តីល្បួងទេប្រលប់យប់ទៅហើយនៅក្នុងក្រុងដ៏តូចមួយនៃកោះប្រទេសចិនសំឡេងចរាចរណ៍នៅតាមដងផ្លូវបានស្ងប់ស្ងាត់ទៅហើយមានមនុស្សប្រុសមនុស្សស្រីមួយក្រុមបានដើរចេញពីវិហារគ្រីស្ទៀនដែលទើបនឹងសង់ថ្មីថ្មីកាត់បង្ហោះតាមខ្លោងទ្វារកំផែងនៃក្រុងចាស់ហើយដើរកាត់ភ្លៀងនឹងពួកឈ្មោះទៅស្ទឹងនៅទីនោះមានមនុស្ស14នាក់ក្នុងចំណោមគ្នាគេទាំងនោះនឹងត្រូវបានទទួលពិធីជ្រមុជទឹកដោយការជ្រមុជទៅក្នុងទឹកពិធីបុណ្យរបៀបនេះទើបនឹងកើតមានឡើងជាលើកដំបូងនៅក្នុងសង្កាត់នោះហើយមានការព្រមានឲ្យប្រុងប្រយ័ត្នបានចង្អុលបង្ហាញថាកិច្ចការនេះត្រូវឲ្យបានប្រព្រឹត្តទៅនៅឱកាសដែលពួកប្រជាជនគ្រីស្ទៀនពុំទាន់បានគិតដល់ការបង្កើតចលនាអុកឡុករំខានគឺកុំឲ្យពួកប្រជាជនគ្រីស្ទៀនអុកឡុកទាត់ឡើយ300ឆ្នាំកន្លងមកហើយនៅប្រទេសអង់គ្លេសលោកជុនពុនយ៉ានជាអ្នកនិពន្ធដ៏ល្បីនៃសិភៅដែលលក់ដាច់ច្រើនជាងគេដែលមានចំណងជើងថាការចម្រើនរបស់អ្នកធ្វើដំណើរបានជួបគុកនៅឯបេតហ្វតពីព្រោះគាត់បានជឿសុបយ៉ាងម៉ត់ចត់លើពិធីជ្រមុជទឹកនៃព្រះគម្ពីរបិបហើយមិនព្រមបោះបង់ជំនឿគាត់សោះអស់លោកអ្នកស្តាប់ពេលមនុស្សម្នាក់បានក្លាយទៅជាគ្រីស្ទានហើយបានទទួលពិធីជ្រមុជទឹកការល្បួងតែងតែកើតមានឡើងជាមិនខានពេលនោះទោះបីមានការឈ្នានេះនឹងទាបព្យាបាទដោយការល្បួងបីដូចជាព្រួយដ៏មុតស្រួចរបស់សត្រូវយ៉ាងច្រើនហោះសំដៅមកយ៉ាងណាក៏ដោយក៏សេចក្តីអំណរដែលពុំអាចថ្លែងបាននៃវត្តមានរបស់ព្រះយេស៊ូវគ្រីស្ទនៅមានជាប់ក្នុងចិត្តជានិច្ចកាលដែរជីវិតមួយក្នុងព្រះគ្រីស្ទផ្ដល់នូវការកើតទុកលើខ្លួនតែវាអាចស្រួលឡើងវិញនៅថ្ងៃជំនុំជម្រះដូចពេលដែលព្រះយេស៊ូវទ្រង់បានលះបង់ព្រះអង្គទ្រង់នៅលើភ្នំរលាក្បាលដូច្នោះដែរពេលគេឆ្កាងធ្វើគុតព្រះអង្គជឿចាប់រកអ្វីប្រដូចមិនបានទេតែនៅទីបំផុតការសឹកគុតរបស់ទ្រង់ផ្ដល់ជ័យជំនះសម្រាប់យើងការប្រគល់ខ្លួនទាំងស្រុងថ្វាយដល់ទ្រង់មានន័យថាយើងសុខចិត្តរងទុក្ខវេទនាលំបាកសពបែបយ៉ាងដើម្បីព្រះគ្រីស្ទហើយបើចាំបាច់ទៅទៀតយើងសុខចិត្តស្លាប់ដើម្បីព្រះអង្គគ្រប់ទាំងវេលាដែលយើងជឿលើទ្រង់ទ្រង់នឹងប្រទានភាពរឹងមាំដល់យើងដើម្បីទប់ទល់នឹងអស់ទាំងសេចក្តីល្បួងព្រមទាំងមានទំនុកចិត្តដ៏ស្មោះឥតខ្ចោះនៅរាល់ពេលដែលយើងត្រូវការវេងអ៊ុនមានអាយុប្រមាណជា40ឆ្នាំពេលគាត់ចាប់ផ្ដើមស្រឡាញ់ព្រះយេស៊ូវគាត់ចង់ទទួលពិធីជ្រមុជទឹកជាទីបន្ទាល់ពីការលះបង់របស់គាត់តែត្រូវប្រទះនឹងការប្រឆាំងប្រពន្ធគាត់បានប្រឆាំងចំទាស់ដាច់ខាតនឹងការរកឃើញថ្មីៗ
នៃសេចក្តីជំនឿដ៏ស្មោះត្រង់របស់គាត់ក្នុងព្រះគ្រីស្ទ។អារក្សប្រាប់គាត់ថាកុំចង់ខ្លាចទៅជាគ្រីស្ទានធ្វើអីហើយកុំទទួលបុណ្យជ្រមុជទឹកអីបើសិនជាប្រពន្ធអ្នកប្រជានឹងអ្នកហើយនោះគាត់ពិបាកចិត្តចំពោះការបំពេញបំណងរបស់ប្រពន្ធជាជាបំពេញព្រះបំណងនៃព្រះគ្រីស្ទ។គាត់បណ្ដោយឲ្យគំនិតអាត្មានិយមចូលមកក្នុងចិត្តកាលណាភាពអាត្មានិយមចូលមកនោះការលះបង់ខ្លួននឹងពុំមានភាពដាច់ខាតទៀតទេ។ព្រះយេស៊ូវគ្រីស្ទទ្រង់ប្រទានដំបូលមានដល់ប្រសាថ្លៃថ្លាដល់យើងទាំងអស់គ្នាដែលមានបន្ទូលតាមរយៈព្រះគម្ពីរម៉ាថាយជំពូក10ខ34រហូតដល់ខ39ថាកុំស្មានថាខ្ញុំមកតាំងឲ្យមានសេចក្តីមេត្រីនៅលើផែនដីឡើយខ្ញុំមិនមែនមកដើម្បីតាំងឲ្យមានមេត្រីភាពទេគឺឲ្យមានដាវវិញឯសត្រូវរបស់អ្នកគឺជាពស់អ្នកដែលនៅផ្ទះជាមួយនឹងខ្លួននោះឯងអ្នកណាដែលស្រឡាញ់ឪពុកឬម្ដាយជាជាងខ្ញុំនោះមិនគួរនឹងខ្ញុំទេហើយអ្នកដែលស្រឡាញ់កូនប្រុសនិងកូនស្រីជាជាងខ្ញុំនោះក៏មិនគួរនឹងខ្ញុំដែរអ្នកណាដែលមិនយកឈឺឆ្កាងខ្លួនមកតាមខ្ញុំអ្នកនោះមិនគួរនឹងខ្ញុំឡើយអ្នកណាដែលបានរកជីវិតខ្លួននោះនឹងត្រូវបាត់ជីវិតទៅតែអ្នកណាដែលបាត់ជីវិតដោយយល់ដល់ខ្ញុំអ្នកនោះនឹងបានជីវិតវិញចំណុចដ៏ងាយស្រួលនោះគឺមនុស្សម្នាក់ដែលលះបង់ប្រពន្ធព្រោះគោរពព្រះគ្រីស្ទនឹងរកឃើញការសប្បាយពិតនៃជីវិតរស់នៅពួកអារ្យប្រសពខ្លាំងណាស់នឹងធ្វើឲ្យវែងអន់បែរភ្នែកចេញពីផ្លូវរបស់ព្រះយេស៊ូវដើម្បីរក្សាការស្ងប់ស្ងាត់នៃជុំវិញផ្ទះការប្រគល់ខ្លួនចុះចូលស្ដាប់បង្គាប់ព្រះយេស៊ូវនឹងជួយគាត់ឲ្យដោះស្រាយផុតពីការលំបាកទាំងឡាយនោះមកនៅភាពស្ងប់ស្ងាត់នៃនគរស្ថានសួគ៌ចូលក្នុងជីវិតគាត់ហើយដោយបង្កើតនូវការផ្លាស់ប្ដូរដ៏ជាប់លាប់មួយក្នុងកាលៈទេសៈខាងក្រៅទាំងឡាយដែលពេលនោះពុំអាចប្រកបដោយនូវផាសុកភាពបានឡើយខ្ញុំនៅចាំពីស្ត្រីម្នាក់ដែលបានទទួលពិធីជ្រមុជទឹកបន្ទាប់មកត្រូវប្តីគំរាមថានឹងលែងលះនាងចោលនាងនៅតែដកជាប់ក្នុងជំនឿចំពោះព្រះយេស៊ូវហើយក្រោយមកក៏បានក្លាយទៅជាប្រពន្ធដ៏ល្អជាងពីពេលណាៗទាំងអស់ឯប្តីនាងអេឡានីបានចិត្តបំរុងនឹងថ្វាយជីវិតខ្លួនដល់ព្រះយេស៊ូវដោយសារតែជីវិតថ្មីរបស់នាងត្រូវបានផ្លាស់ប្រែដូច្នេះតើអ្វីទៅដែលព្រះយេស៊ូវទ្រង់បានជ្រើសរើសថាជាផ្លូវដ៏ងាយស្រួលនោះហើយអ្វីទៅដែលព្រះយេស៊ូវទ្រង់បានពិចារណាត្រឹមតែព្រះអង្គឯងយ៉ាងដូច្នេះហើយអ្វីបានជាព្រះអង្គទ្រង់បានខ្វល់ខ្វាយត្រឹមតែក្នុងបច្ចុប្បន្នយ៉ាងដូច្នេះតើព្រះអង្គទ្រង់បានឆ្វេងយល់ពីពិធីជ្រមុជទឹកហើយនឹងកិច្ចការដែលនាំទ្រង់ទៅរកជាឆ្កាងឬទេតើព្រះអង្គទ្រង់បានសម្រេចព្រះទ័យយ៉ាងណាទៅចូលបង្វែរគំនិតអ្នកវិលទៅកាលពីសម័យជាង1900ឆ្នាំមុននៅត្រង់ចាងទន្លេយ៉ូដានកាលនោះមានបរិខ្មែងខ្ពស់ម្នាក់ឈរទាំងទទឹកជោគពេញខ្លួនដោយសារព្រះអង្គទើបបានទទួលពិធីជ្រមុជទឹកហើយភ្លាមនោះស្ថានសួគ៌ក៏បើកឡើងចូលស្តាប់កាលព្រះយេស៊ូវទទួលពិធីបុណ្យជ្រមុជទឹកហើយនោះទ្រង់យាងឡើងពីទឹកភ្លាមស្រាប់តែមេឃក៏របើកឡើងឲ្យទ្រង់ឃើញព្រះវិញ្ញាណនៃព្រះយាងចុះមកដូចជាសត្វព្រាបក៏សន្ធិដ្ឋលើទ្រង់នោះមានឮសំឡេងចេញពីមេឃថានេះជាកូនស្ងួនភ្ញីរបស់អញជាទីពេញចិត្តអញណាស់ដកស្រង់ពីព្រះគម្ពីរម៉ាថាយជំពូក3ខ16រហូតដល់ខ17អស់លោកអ្នកស្ដាប់ដោយព្រះហស្តទាំងពីរត្រដាងមកឯលោកអ្នកអស់លោកអ្នកស្ដាប់ទាំងអស់គ្នាព្រះយេស៊ូវទ្រង់កំពុងតែលាតត្រដាងព្រះហស្តទាំងពីររបស់ទ្រង់ហើយអញ្ជើញលោកអ្នកថាមកតាមខ្ញុំតើអ្នកគិតយ៉ាងដូចម្ដេចតើអ្នកសម្រេចចិត្តយ៉ាងណាសូមមកតាមខ្ញុំបាទអស់លោកអ្នកស្ដាប់ជាទីមេត្រីសូមឲ្យព្រះនៃយើងទ្រង់បានទទួលសេរីល្អកិត្តិនាមនិងព្រះជាស្ដាហើយសូមឲ្យអស់លោកអ្នកនាងបានប្រកបដោយព្រះគុណនិងសេចក្តីសុខសាន្តអំពីព្រះដ៏ជាព្រះវរបិតានិងពីព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នាអាមែន